នេះជាវិធីមួយទៀតសម្រាប់ធ្វើឲ្យរូបថតPNG ហ្នឹងដែលជាមានអក្សរហ្នឹងយើងធ្វើឲ្យវាទៅជា note ឬក៏ធ្វើឲ្យវាទៅជា Microsoft Word ដើម្បីឲ្យយើង copy អក្សរទាំងអស់ហ្នឹងជាពីរូបភាពហ្នឹងបានយ៉ាងយើងថាម៉េចយើងត្រូវទីមួយយើងទីមួយយើងចុចទៅលើរូបភាពហ្នឹងមកពីចុចមកគឺយើងអូខេនេះមកហើយបានយើងចុចលើពាក្យថា print ចុចចាក់ print ហើយបានយើងចុចមកលើនេះប្រអប់នេះហើយយើងចុចសញ្ញាព្រួយនេះបានវាមកហើយយើងជ្រើសរើសវាទៅរក OneNote desktop protected ចុចលើវាមកហ្នឹងហើយបានយើងធ្វើការសុំក្រោមមកចុចលើពាក្យថា print នោះអញ្ចឹងដំណើរការទី3នេះវាមកដល់សម្រាប់រូបថតហ្នឹងវាក៏ដល់លើ OneNote របស់យើងហើយនេះ OneNote នេះតែយើងត្រូវធ្វើម៉េចបានទើបយើងយកអក្សរពីនឹងមកបានអញ្ចឹងយើងត្រូវ mouse ស្ដាំលើរូបនោះមកវានឹងចេញច្រើនមនុស្សរបស់វានោះគឺប្រាប់យើងថាចង់ copy យ៉ាងម៉េចត្រូវណាចង់ copy text ឬក៏ចង់ copy ទាំងអស់ copy text from all the text of the print out from view original print as option save as link copy link move resize restore to original size set picture as background on text អញ្ចឹងគោលដៅសំខាន់យើងចង់យកតែអក្សរនេះបើយើងចង់យកតែអក្សរនេះយើងចង់លើពាក្យ copy text នេះមកយើងចូលទៅបើយើងចូលទៅបើ note មួយមកnote មកយើងមកថ្មីមកយើងចុចលើពាក្យថា path នោះនឹងមកហើយពាក្យហ្នឹងពាក្យnàyក្នុងរូបថតនេះគឺមក Photoshop Photoshop shortcut នេះគឺជា shortcut Photoshop ហ្នឹងហើយដល់ពេលហ្នឹងយើង copy បាន copy បានតែពាក្យ copy យ៉ាងមុនយើងអាច copy ទៅណាបាន copy ទៅដាក់កន្លែងណាក៏បាននេះជាវិធីលឿនរហ័សដោយប្រើកម្មវិធីតែនៅក្នុង computer របស់យើងដែលមិនពឹងផ្អែកទៅលើកម្មវិធីនៅលើអ៊ីនធឺណិតជាការសង្ខេបខ្ញុំត្រឡប់ទៅបង្ហាញកន្លែងដើមវិញយើងទៅរកកន្លែងហ្នឹងវិញអញ្ចឹងបញ្ជាក់នេះជារូបថតយើងបើកមកវាជារូបថតអញ្ចឹងយើងពីរូបថតហ្នឹងយើងចុចទៅលើពាក្យថា print គឺពី print ហ្នឹងយើងចុចលើសញ្ញាព្រុសនេះជ្រើសរើសពាក្យថា note OneNote
OneNote cái chơi về đâu á ấy giờ mà check về được nó về rất mà OneNote đó mấy cáiรูปភាពមក OneNote ដែរវានៅលើ OneNote វានៅលើ OneNote អញ្ចឹងយើងធ្វើទៅធ្វើជំហានទី2យើងទៅមកស្ដាប់នៅវាហើយចុចលើ copy text នេះមកយើងទៅ minimize វាមក minimize មកបានយើងទៅ note មកយើងមក note មកទៅលើញ៉ាបោកមកវាចេញទាំងថ្មី page ថ្មីព្រោះហើយបានយើងមកស្ដាប់នឹងវាមកចុចលើពាក្យ page នេះមកវាចូលឬក៏ control V បាទ control V អញ្ចឹងយើងនេះជាលទ្ធផលរបស់យើងបានសម្រេចរួច copy នឹងចង់យកទៅណាក៏បានចង់យកទៅក៏បាន អូខេវីដេអូនេះមានខ្លីប៉ុណ្ណឹងជាការងាយស្រួលចាំព្រមលឹងឧបករណ៍ដែលយើងត្រូវប្រើទី1យើងប្រើអូតូនេះគឺថាវាអូតូនេះអូតូនៅក្នុង Windows ដែលយើងស្រាប់យើងបានមកចាំទេមកមកយើងចូលទៅពី print ទៅយ៉ាងមកយើងប្រាប់ហ្នឹងមកយើងរក OneNote មកយើងពី print ទៅ OneNote យើងវារត់ OneNote មកយើង OneNote ទៅមកស្ដាំនឹងមកស្ដាំនឹងមកទៅពី copy text ពី text បាត់វាជាងទៅនៅឲ្យយើងមកចុចលើនេះពុកហើយមកចឹងគឺទាំងអស់ទៅយើងមករត់លើនៅឲ្យយើងទី2គឺយើងមិនចង់យកនៅទៅយើងចង់ឲ្យមកយើងចង់យកជា Word យើងបើក Word មកយើង open nhiều mất đi copy món nước này mà ở dưới xây lên trời mà mình thông đi thầy nhưng trong cái rò đó đã đi qua có bán đã đi qua máy có bán đã đi qua đi có bán đã đi qua ấy có bán cứ trong một đây cho các bạn trong một đây thì mà đây trong đây này thì hồng món cho dòng món hồng thầy như trong đầu món là còn đấy được cùng dòng món đã ấy màu về món nó thầm ok chơi tới chơi lưu kia tha save của bác save nó lưu PC bây giờ từ browser nó là desktop